រដ្ឋបាលព្រៃឈើបានបញ្ជាក់អំពីព័ត៌មានលម្អិតជុំវិញការចោទហាមឃាត់និងចាប់យកសត្វកង្កោបនៅកំពង់ឆ្នាំងចំពោះបុគ្គលម្នាក់កង្កោបគឺមិនមែនចិញ្ចឹមធម្មតាតែបានជួញដូរដោយខុសច្បាប់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះទទួលរងនៅការរិះគន់ចំពោះរដ្ឋបាលព្រៃឈើខេត្តកំពង់ឆ្នាំងយ៉ាងចាស់ដៃរឿងរ៉ាវការណីគឺករណីការចាប់យកសត្វកង្កោប ពីបរមម្នាក់ដែលចិញ្ចឹមជាលក្ខណៈគ្រួសារដោយលើកឡើងថាគ្រាន់តែចិញ្ចឹមដើម្បីជាការល្អមើលប៉ុន្តែរឿងនេះគឺនៅពេលដែលយើងដឹងកាន់តែច្បាស់ដែលរដ្ឋបាលព្រៃឈើខេត្តកំពង់ឆ្នាំងបានបញ្ជាក់ច្បាស់ច្បាស់មូលហេតុច្បាស់លាស់ដែលមានការដាក់លក់នៅលើបណ្ដាញសង្គមផ្សេងៗផងដែរដែលរដ្ឋបាលព្រៃឈើត្រូវបានរកឃើញករណីនេះផងដែរបើយើងនិយាយមើលតែម្ខាងគឺមិនបាននោះទេ ឥឡូវនេះនៅពេលដែលរឿងកាន់តែច្បាស់នោះគឺមានទាំងការជួញដូរផ្សេងៗដែលបង្ហោះផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមចំពោះការលក់ដូរទៅលើសត្វកង្កោកនេះរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងនេះកំពុងតែខ្លាយជាប្រធានបទយ៉ាងក្តៅគគុកហើយក៏ខ្លាយទៅជាប្រធានបទយ៉ាងភ្ញាក់ផ្អើលបំផុតផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានសត្វកង្កោកគឺជាសត្វមួយប្រភេទដ៏កម្រហើយនៅពេលបច្ចុប្បន្ននេះសត្វនេះគឺកម្រខ្លាំងណាស់នៅក្នុងប្រទេសកម្ពុជារបស់យើងតែស្រាប់តែនៅពេលថ្មីៗនេះស្រាប់តែផ្ទុះកក្រើកគ្រឿងគ្រួសារមួយគាត់បានចិញ្ចឹមសត្វកង្កោកស្រាប់តែមានរដ្ឋបាលព្រៃឈើខេត្តកំពង់ឆ្នាំងចោះចាប់ជោគសត្វកង្កោកចំនួន20ក្បាលយកទៅដាក់ភ្នំតាម៉ៅយ៉ាងណាក៏ដោយការចោះចាប់នេះ ក្រោយពេលដែលល្បីផ្អើលរហូតដល់មានទាំងអាយ៉ាដាមហ៊ុនជាលោកនៅមិនស្ងៀមបានចេញមករិះគន់និងស្នើឲ្យមានការត្រួតពិនិត្យមើលចំពោះការចាប់យកសត្វកង្កោកនិងចង់ឲ្យប្រគល់មកកាន់ម្ចាស់ដើមវិញប៉ុន្តែនៅក្នុងនោះឲ្យលើលក្ខណៈសម្បត្តិទាំងអស់នេះត្រូវបានដឹងអស់នៅពេលដែលរដ្ឋបាលព្រៃឈើខេត្តនេះគាត់បានសិក្សារកឃើញនៅក្នុងរយៈពេលប៉ុន្មានថ្ងៃនេះមានសាធារណជនជាច្រើនមានការងឿងឆ្ងល់ អំពីសកម្មភាពចោះមកបង្ក្រាបនិងចាប់យកសត្វកង្កោកពីលោកយឹមសំអឿងនៅក្នុងភូមិសន្លង់ឃុំត្រពាំងច័ន្ទស្រុកបរិបូរណ៍នៃខេត្តកំពង់ឆ្នាំងរដ្ឋបាលព្រៃឈើតាមរយៈសេចក្តីបំភ្លឺនៅលើបណ្ដាញសារព័ត៌មាន Fresh News នឹងទទួលបាននូវព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2023បានអះអាងថាក្រុមការងារបានបើកការស៊ើបអង្កេតនិងច្បាស់លាស់ មុនឈានទៅដល់នៃការករណីអនុវត្តអ្វីមួយដោយជាលទ្ធផលបញ្ជាក់ថាបុគ្គលនេះគាត់បានធ្វើការជួញដូរសត្វកង្កោកតាមប្រព័ន្ធ Facebook ទូរស័ព្ទនិងមានផតាំងដទៃទៀតនៅក្នុងគណនី Facebook របស់លោកយឹមសំអឿនដែលបានបង្ហោះលក់សត្វកង្កោកនិងមានដាក់លេខទូរស័ព្ទទំនាក់ទំនងរបស់លោកថែមទៀតផងសត្វកង្កោកដែលហៅថា Grand Peafowl ឬក៏ឈ្មោះតាមវិជាសាស្ត្រដែលហៅនៅក្នុងពេលថ្មីៗនេះជាប្រភេទសត្វស្លាបដែលស្ថិតនៅក្រុមប្រភេទសត្វព្រៃមានដោយកម្រយោងទៅតាមប្រការលេខ01ប្រកសកចុះនៅក្នុងថ្ងៃទី25ខែមករាឆ្នាំ2007ស្ដីអំពីចំណាត់ថ្នាក់និងបញ្ជីឈ្មោះប្រភេទសត្វព្រៃដែលនៅក្នុងឧបសម្ព័ន្ធទី2នៃអនុសញ្ញាស្ដីអំពី ការធ្វើពាណិជ្ជកម្មអន្តរជាតិប្រភេទសត្វកង្កោកឬសត្វព្រៃជិតផុតពូជដែលហៅថា CITES គឺការធ្វើពាណិជ្ជកម្មល្មើសនឹងច្បាប់ត្រូវផ្ដន្ទាទោសតាមផ្លូវច្បាប់ក្រោមបទល្មើសទី2ដោយត្រូវជាប់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំនេះយើងនិយាយអំពីផ្លូវច្បាប់សិននិងត្រូវពិន័យជាប្រាក់1លានរៀលដល់10លានរៀលនិង មិនត្រឹមតែប៉ុណ្ណោះដល់100លានរៀលឬផ្ដន្ទាទោសទៅតាមកម្រិតថែមទៀតផងនៃទោសទាំងពីរគឺវត្ថុតាងទាំងអត្រូវរឹបអូសជាទ្រព្យសម្បត្តិរបស់រដ្ឋមាត្រាទី 98 នៃច្បាប់ស្ដីអំពីព្រៃឈើករណីល្មើសជាមួយនឹងសត្វព្រៃដែលមានសភាពធ្ងន់ធ្ងរការចោទប្រកាន់ត្រូវបញ្ចូលទៅការប្រឆាំង ឬក៏ការករណីការទម្លាយជាសម្ងាត់នៃការលាងសម្អាតប្រាក់ដែលជាកាតព្វកិច្ចចាំបាច់របស់កម្ពុជា
nổi lông từ tam cho bắp chiên nâng cho bắp ăn tại chiên hai con sạc cam mà phía mùi đài bàn cho ruộng nôm oi bà tế ai chạy tranh pi bình chi bà phê ni bàn xôn bình chạy phong này thè sạc bây chứa mô rõ đọc thông mà chiên rõ bọt đồn tài dương đai bằng xoay tục xong rạp chùm nôn ni nâng chùm nôn còi sát bây nơi khu nông bà tế Campuchia chạy tranh chế bày cửa cứ cửa tìm mùi bà phê chất phát bụi đôi chỉ sát cô bây đầm rây khá đầm bóng rõ mêng nâng trò giòn dạ tìa bây sạp xó nâng cửa tìm bì bà phê cửa miên đôi cầm rò đôi chỉ tính tuần sau là khẩm mùm tốt tốt nâng có đôi chỉ kìa cửa ngọc xếch xóm nâng cửa tìm bầy cứ bà phê cửa miên đôi bằng cua đôi chỉ sát chủ bây chlu tuần say nâng sầm bôi cóc mòn bây tôm cổ vắc xa rì kè kéo nâng trò chỉ cám nâng cổ linh cổ lông đòi xa tại cái đây sở lành trong bùa sát bây ai chlo bánh trang ban tam rồi dạ cá cho ruộng thay để xa nâng áp bề rẽ cà bía sát bây đài ruộng nơi khăn nông bây đôi sở vạt tập hiểm cá miên tua sở nè sở lành sát bây đôi sạc cam mập hiểm bò bánh đại ấn tiện chạp dục mê bà nâng bông con sát bây chia tổng vơ môi chiên tật đo này cả đàn này miên về niên sạc cam hát hao trong bùa sát bây chia bì xe bà phê hết sát đầy chất phát bội rứ có miên đòi cầm rò nâng chia ấm bơ lửa mơ nâng phá chạp bạp ní dương nì dây ấm bì phá chạp bạp tè phần đỏ chạp bạp bàn ạ nổi nhạt ở miên ca chuyển trong bà phê hết sát bây chế lẹ cà nạ cổ xà tại nơi khu nông cổng cổ xa đòi bóng cua bố vía miên phiếp sầm bồ nâng bà phô tích tuốt đó chùm nuôn sát bây nơi khu nông thò mạch chiên cá ra nay miên chùm ngọt bằng thèm rốt tà bà bây chơ xôm xoa côm chùm bùa dỗ bò nâng triêm chlai tốp tờ can sầm nuôn nìa nía đại bóng bốn ai tẹ tôn tờ can rốt tà bà bây chơ thơ vơ cá xua ẩm bì bò rà miên lầm ạch mán tam đi dạ lệch xôn đọc bí nâng mà phải bí xam sập rầm bí nâng đọc rầm nâng xôn chất sập rầm bí bạch sập bí chất sập nâng học sập bậy đôi chân nó bó rà miên ni miên bà năng đảm bây tờ tù bán nở bó rà miên thamay thamay bằng thêm tiết xôn subscribe nâng lại.